បាទបងប្អូនឥឡូវយើងមកស្គាល់រុក្ខជាតិម្យ៉ាងនេះបាទហើយរុក្ខជាតិនេះអ្នកមីងថាយកមកពីថៃពីប្រទេសថៃមកមីងហ៎ឆ្នាំពោះចឹកមីងណាអាហ្នឹងវាត្រូវនឹងអាពោះចឹកមែនមីងហ៎ពោះចឹកស្ដោះឲ្យគេបាត់ខ្លួនអញ្ចឹងយើងស្ដោះធម្មតាក៏នេះដែរអញ្ចឹងអឺអាដើមគេហៅដើមពោះចឹកយកដាក់នេះក៏ជាដែរពូហ្នឹងហើយមាន់ឈឺមាន់អីយកទៅញីស្លឹកហ្នឹងដាក់ត្រាំទឹកឲ្យផឹកទៅក៏បាត់អញ្ចឹងស្លឹកហ្នឹងប្រកែអញ្ចឹងពូណាគេមកសុំគោគ្នាកាច់ឡើងមេឃអស់ហ្នឹងមកយកពីនឹងតែសុំអញ្ចឹងអូពេលមាន់ឈឺអញ្ចឹងយើងយកអាស្លឹកហ្នឹងអូញីទៅដាក់ទឹកទៅវាអត់អីដែរហើយមួយទៀតពេលដែលចង់និយាយថាពេលពោះចឹកពោះអីយើងយកវាទៅស្ដោះយើងទៅពីវាឯងមិញក៏មិនទៅពីស្លឹកឯងមិញទៅពីស្លឹកវាធំឃ្លីមើលហាត់មើលធំដូចដើមផ្្លៀងអូដូចដើមផ្្លៀងហើយផ្លែវាគេហូបនឹងធ្វើប្រហាននេះផ្លែបាទនេះផ្លែបងប្អូនឥឡូវសាក់ហូបនេះបាទណ៎អ្នកមានថាស្អីថៃតែមាយាយពូបងបាទបាទបាទសោះអែមហាញ់តើបាទបងប្អូននេះអែមអែមបាទអូដើមខ្មែរយើងហៅដើមពោះចឹកចឹងហ្មងតែមិននេះបងប្អូនបាទឥឡូវយើងមិនដើមផ្្លៀងទេបងប្អូនអែមហ៎អែមខ្ញុំថាខ្ញុំនៅជួននេះថាជួនយកមកដាំនៅជួនបោះឈ្មោះចូលបាទអាយឆ្នាំមិនដែរបាទនឹងដាំទៅមកជួនចូលទេអូហ្នឹងហើយហើយយកឲ្យខ្ញុំយកមកតែខ្ញុំថាខ្ញុំនៅនេះកូនវាបងប្អូនមើលសុំកូនវាមីងសុំមកដើមមីងណាយកពីមីងណាអ្នកមីងឯងលោកពូគាត់ចិត្តល្អណាសុំមកដើមគាត់ឲ្យពីដើមបន្តិចទៀតគាត់យកទៅដាំបងប្អូននេះហើយដាំពោះចឹកមិនដាំឲ្យពោះចឹកអានេះការពារបងប្អូនការពីពោះចឹកហ៎ហើយដល់ពេលវាចឹកក៏យើងត្រូវនេះដែរត្រូវឆ្នាំដែរស្ដោះបាត់ដែរបាទទី1យើងស្ដោះពោះចឹកទី2យើងដាក់ឲ្យមន់ពោះនិយាយចំទៅការពីសើពឹសអូពោះព្រោះពឹសដាក់ផ្នែកឆ្កែទៅយើងដាក់ឲ្យឆ្កែទៅជាដែរពីព្រោះដាក់ផ្នែកព្រោះហ្នឹងបាទតែបើសិនឆ្កែខំអត់ណាឆ្កែខំយើងអត់ទេអូអាហ្នឹងអត់ទេបងបងប្អូនផ្លែវាគឺថ្លាល្អផ្លែវាថ្លាល្អបងណាមើលទុំស្អាតណាបងប្អូនអ្នកអត់ស្គាល់រដូវពីផ្លែតែមែនទេខ្ញុំយកមកពីថៃស្កែហ្នឹងគេកំណាញ់គេអត់ឲ្យយើងយកមកទេបាទតែខ្ញុំលាក់ខ្ញុំថាអញ្ចឹងបេះចោលវិញបងទុកឲ្យណាយកក៏ដាំនៅយើងយកទៅបដោថាយើងដាំហើយគួរហ៊ានចូលទេបាទមកទឹកដីប៉ារៀនផ្ទះបាទយ៉ាងបាគេសុំគ្រប់គ្នាសុំទៅយកទៅអាផ្លាស់នោះទៅអាផ្លាស់ហ្នឹងអញ្ចឹងដាំហើយគឺក្នុងបរិវេណហ្នឹងគឺពោះមិនហ៊ានចូលហ្មងបងទៅមើលផ្ទះខ្ញុំពោះបាទគេហាត់លោកពោះមកចាប់មន់ចាប់ឲ្យប៉ាត់ប៉ាត់ណានៃផ្ទះខ្ញុំចាំមន់ចាំទាអូដែលមានប៉ះពាល់បាទនេះមកដើមនេះនេះបានពីដើមតើពូពីដើមពីដើមបាទពីអ្នកយាយតាគាត់នេះគាត់ដាំមកដើមនេះគាត់យកពីថៃមកថាតកែគេងាយឲ្យទៀតពូឯងគេថាយកមកដាំនៅទួនមកគេឲ្យបើថាយកមកខ្មែរគេឲ្យអញ្ចឹងតែអាដើមហ្នឹងភាកច្រើនគេយកចេញពីព្រៃទៅតើពូហ្នឹងគេអត់ព្រៃគេនៅដាំអញ្ចឹងគេមកអឺ
នេះបងប្អូននេះខ្ញុំខ្ញុំដកគឺតកែតកែខ្ញុំនៅជួនហ្នឹងគឺមិនអោយគេមិនអោយផងបងប្អូនតែខ្ញុំថាខ្ញុំនៅជួនពោះច្រើនពេកអូយកមកដាំបាទខ្ញុំមកផ្ទះខ្ញុំបាទបាទអូនេះអ្នកមីងគាត់យកដែកស្បែងមកអោយទៀតមកគឹមគោះបងគោះខ្ញុំសុំគាត់ដាក់ដាំតាបាទតែគាត់គាត់គាត់ពីនឹងតែគាត់ដាក់ពីដាំហ្នឹងគឺដែកគោះមកបើវាងាប់ខ្លះមិនព្រោះគោះមកខ្ញុំផោះនេះគោះមកហើយដាក់អង្គនេះហ៎បាទបាទគោះជ្រៅដល់ដីខ្ញុំយកទៅដាំផ្ទះខ្ញុំមួយដែរនេះគោះមកនេះដាក់ដាក់ពីដើមមកគោះជ្រៅជ្រៅឲ្យដៃយកអត់បាទអត់ទៅដៃយកអត់ខ្ញុំយកមកដើមអឺខ្ញុំយកមកដើមមកបាទនេះខ្ញុំយកពីឬមកគូអង្គខ្ញុំយកពីគូវាយបាត់ណាបងបងឯងគោះ3ហ៎បាទទីនេះខ្ញុំយកទីនេះអឺទីទេខៅរឹងអាធំធំឬវែងនេះនេះដីគាត់បងខ្ញុំជ្រៅពេកចឹងហ្នឹងឯងហ្នឹងឯងអរគុណច្រើនមីងអើយអានេះអឺដើមហៅដើមដើមការពៀពោះចិត្តបងប្អូននេះបាទមិនធម្មតាបងប្អូនណាហើយមកយាយពូកបាទហើយចាំឬខ្លួនណាណាមិនទេដ ாய் ទេបងច្បាច់វាមកបងបងច្បាច់វាមកច្បាច់វាមកហ្នឹងហើយហ្នឹងហើយច្បាច់វាពូតវាមកហ្នឹងហើយពូតវាមកហ្នឹងហើយពូតវាចឹងមកអឺខ្ញុំឆ្លាតហ៎តោះបាទហើយរកអីដាក់នេះមកគេសុំគោះគ្នាតែខ្លះយកអត់រស់ទេអាឥឡូវចាប់ផ្ដើមយកទៅដាក់ផ្ទះទី1យើងដាំទៅវាបានស្អាតផងបងប្អូនផ្លែវាស្អាតហ៎ផ្លែវាផ្លាល្អហ្មងអានេះខ្ញុំមិនដែលឃើញផ្លែវាបងប្អូនអើយផ្លែខួបអានេះផ្លែវាផ្លាអស់ផ្លែខួបបងប្អូនបាទគួបប្រាគួបប្រាអឲ្យតែមានទឹកអូនោះថងធឿនអូនោះរឹសវាបងអារឹសវាទុកនឹងអូនឹងរឹសវិញអូរឹសវិញល្អណាស់ពួកពូនោះពូតរឹសវាមកបាច់ពូតដល់ចុងរឹសឯងដាក់មកបាទនេះអានេះសុំគាត់បងប្អូននេះមកបាននេះបដ ாய் បានសុំគាត់ហ្មងនេះមួយទៀតខ្ញុំមួយទៀតខ្ញុំពីរដើមអត់មានណាដាំរស់ទេពូអូចឹងខ្ញុំយកទៅដល់រស់ហើយចឹងចង់ក្រៃមកសុំគេមកសុំថាស្លឹកហ្នឹងដូចថាមន់ឈីមន់អីគេសុំអូចឹងបើយើងដាំអានេះទៅយើងចាំមន់កើតទៀតចឹងចាំតមន់ចាំតទៀតហ្នឹងអេមកហាត់ទិញឆ្នាំគេបាទហើយទៀះមីងទៀះពូលេងមន់ទៀមកណោមិញដល់មើលពីក្រោយមិញហើយក្រោមទៀះអីនោះចឹងហ្នឹងអូដល់ពេលដឹងរឿងទៅយើងត្រាំទៅអត់អីទេតោះឲ្យគេយកផ្លែបាទតោះទៅធ្វើអានេះថាពោះចិត្តអីអីដល់ពេលយើងយកត្រាំទឹកហ្នឹងយើងយកត្រាំហ្នឹងយើងត្រាំឲ្យមន់ផឹកហ្នឹងយើងចាក់តែយើងញីយើងកាច់វាត្រាំហ្នឹងយើងញីវាទៅយើងញីវាធម្មតាអូស្លឹកវាស្លឹកយើងយកបុកដាក់ទឹកណាហ្នឹងហើយបាទបងប្អូនផ្លែវាផ្លែវាថ្លាល្អបងប្អូននេះណាមកកាន់នេះផ្លែល្អបងប្អូនតាមនេះផ្លែទេបាទដល់បងប្អូនឥឡូវនេះបានសុំគាត់ដើមឥឡូវទីបេដើមហើយបងប្អូនមិនមានទេឥឡូវយើងថតនៅដើមមិញឥឡូវបានពីបេដើមអរគុណច្រើនពូមីងបានពី3ដើមយើងទៅពូជហ្នឹងអានេះយើងដាក់នេះបោះវិញបាទតែសំខាន់នឹងហូបបានផ្លែច្រើនពូជចិត្តងាប់ហ្នឹងនេះអត់ឯងឆ្ងាញ់ទេបងប្អូនផ្លែវាថ្លាល្អណាស់អានឆ្ងាញ់ផ្លែវាអេមហ្មងបានឆ្ងាញ់នេះអីបងប្អូនហ្នឹងវាដាក់យកទៅរួយហ្នឹងហើយ